នេះផ្លូវនៅក្នុងភូមិភូមិ Lowell នេះការគេបាទ បានអញ្ចឹងគេសុកគេផ្ទះនេះគឺតែសុកគេគឺអត់មានទីធ្លាក្នុងមុខទេគេមានទីធ្លាខាងក្រោយដើម្បីដាក់ឡានជាងយើងធ្វើផ្ទះជិបផ្ទះលើកឡើងវិញនេះធុងសម្រាមអញ្ចឹងផ្ទះមួយមួយណាគឺអត់មានមនុស្សនៅទេទុកចោលទេកាពិតនៅក្នុងមានមនុស្សនៅខាងក្នុងទេឡានគេដាក់អញ្ចឹងទៅជាងផ្ទះបាទអានេះសិតតែភូមិគេច្រើនសិតខ្មែរយើងនៅខ្មែរយើងច្រើនបាទផ្ទះមិនមើលអីច្រើនទេតាមផ្កាតាមអីបន្លែខ្មែរហ្នឹងមកទាំងផ្ទះខ្មែរកានៅសុខកាកាតាមមុខផ្ទះបាទផ្ទះនេះស្អាតបាទតែនេះគេស្អាតគេមានដាំផ្កាដាំអីសួនគេស្អាតណាណាបាទតែសោគេគឺរូបរាងចឹងបាទនេះ apartment មកគេមកជួលបាទអ្នកមាន apartment ប៉ុណ្ណេះនៅស្រុកនេះបាទមានអ្នកមានគេធ្វើ apartment ដើម្បីទុកជួលជួលបានលុយច្រើនថ្លៃថ្លៃបាទអត់ទុកសើ6 700អីផ្ទះគេដាក់ទៅបាទមានសួនគេមានមុខហ្នឹងទៅពីច្រើននៅនឹងសិតតែផ្ទះខ្មែរយើងគឺខ្មែរយើងនៅប៉ុន្តែតែឃើញមុខគ្នាកាត់បាត់បាត់បាទនេះផ្លែប៉េសដើមផ្លែប៉េសគេផ្លែខ្ចីខ្ចីខែនេះបាទពងពេញខែនេះគឺសបោបាទផ្កាអានេះចំណតឡានទៅហ្នឹងទៅនេះផ្កាស្អាតណាស់នេះនេះផ្ទះគឺចេញមកខ្មែរ100%ហ្មងចឹងបាទគឺស្អាតមិនបាទស្អាតណាស់ផ្កាផ្កាគេបាទស្អាតស្អាតមែនទែនសួនគេនេះផ្កានេះគឺផ្កាពង្រិចបាទនេះបាត់មិនមកគេដែរគេបាទនេះកន្លែងគេលាងឡាន